បងប្អូនជាទីស្រឡាញ់ក្រុមអ្នកបម្រើរបស់ព្រះគ្រីស្ទដែលរស់នៅក្រុងវីយ៉ែននិងក្រុងលីយ៉ុងក្នុងស្រុកហ្គោសូមគោរពជូនបងប្អូននៅស្រុកអាស៊ីនិងស្រុកគីព្រីដែលមានជំនឿនិងសេចក្តីសង្ឃឹមលើការសង្គ្រោះរបស់ព្រះគ្រីស្ទដូចយើងសូមព្រះជាម្ចាស់ជាព្រះបិតានិងព្រះបុត្រាយេស៊ូវគ្រីស្ទជាអង្គម្ចាស់នៃយើងប្រទានពរនិងសេចក្តីសុខសាន្តមកបងប្អូនរដ្ឋអំណាចចាប់ផ្ដើមបៀតបៀនគ្រីស្ទបរិស័ទរដ្ឋអំណាចធ្វើទុកបុកម្នេញយើងយ៉ាងឃោរឃៅមកលើយើងជាគ្រីស្ទបរិស័ទគេដាក់ទោសយើងគេធ្វើទរណកម្មជាទម្ងន់មកលើយើងអ្នកកាន់សាសនាដទៃមានកំហឹងយ៉ាងខ្លាំងប្រឆាំងនឹងយើងជាគ្រីស្ទបរិស័ទគ្នាយើងខ្លះសុខចិត្តបូជាជីវិតព្រោះជំនឿយើងមិនអាចរៀបរាប់អំពីទុក្ខលំបាកទាំងអស់បានគ្រប់ជ្រុងជ្រោយជាលាយលក្ខណ៍អក្សរបាននោះទេគេបណ្ដេញយើងចេញពីផ្ទះសម្បែងគេហាមយើងមិនឲ្យចូលទីផ្សារចូលកន្លែងងូតទឹកយើងគ្មានសិទ្ធិទៅកន្លែងនោះទេប៉ុន្តែព្រះជាម្ចាស់ជួយយើងនាពេលប្រយុទ្ធព្រះអង្គគង់នៅពីមុខយើងព្រះអង្គប្រោសអ្នកទុំខ្សោយឲ្យទៅជ្រកកោននៅកន្លែងដាច់ដោយឡែកពីគេរួចព្រះអង្គដាក់អ្នកមានកម្លាំងរឹងមាំដូចសសរគឺដាក់អ្នកដែលមានចិត្តអត់ធ្មត់ខន្តីនៅមុខខ្មាំងសត្រូវដើម្បីឲ្យមាសាតាំងវាយប្រហារពួកមាជេរប្រមាថបងប្អូនតែបងប្អូនរាប់ពាក្យទាំងនោះទុកជាពាក្យជូនពរទៅវិញព្រោះបងប្អូនប្រញាប់ទៅជួបព្រះគ្រីស្ទបងប្អូនសំដែងឲ្យយើងដឹងច្បាស់ថាទុក្ខលំបាកនាពេលបច្ចុប្បន្នពុំអាចប្រៀបផ្ទឹមនឹងសេរីរុងរឿងដែលព្រះជាម្ចាស់នឹងប្រទានឲ្យយើងនាពេលអនាគតនោះបានឡើយមុនដំបូងគេធ្វើទិរណកម្មគ្រប់បែបយ៉ាងមកលើបងប្អូនយើងគឺមហាជនជេរប្រមាថមើងងាយវាយដំទាញបងប្អូនយើងផ្ដួលនឹងដីគេរឹបអូសទ្រព្យសម្បត្តិយកដុំថ្មមកគប់ហើយចាប់បងប្អូនយើងឃុំឃាំងទៀតផងតែបងប្អូនយើងនៅតែមានចិត្តក្លាហានដដែលមហាជនខឹងសម្បាយ៉ាងខ្លាំងនឹងបងប្អូនយើងហាក់ដូចជាខ្មាំងសត្រូវបន្ទាប់មកនាយទាហានរ៉ូម៉ាំងនិងពួកមេដឹកនាំក្រុងនាំបងប្អូនយើងទៅទីផ្សារនៅទីនោះពួកទាហានសួរចម្លើយបងប្អូនយើងនៅមុខប្រជាជនពេលនោះបងប្អូនយើងបានប្រកាសជំនឿរបស់ខ្លួនរួចហើយពួកនាយទាហាននាំបងប្អូនយើងទៅឃុំឃាំងទុកវិញចាំលោកទេសាភិបាលមកដល់ពេលលោកមកដល់នាយទាហាននាំបងប្អូនយើងនៅចំពោះមុខលោកទេសាភិបាលនោះលោកប្រព្រឹត្តអំពើឃោរឃៅយ៉ាងខ្លាំងមកលើបងប្អូនយើងដោយដែលលោកបានធ្លាប់ប្រព្រឹត្តពីមុនមកអ្នកមានមុខមាត់ម្នាក់ការពារគ្រីស្ទបរិស័ទវេទឈូសអេហ្កាបាធុជាគ្រីស្ទបរិស័ទដូចយើងលោកមានចិត្តស្រឡាញ់ព្រះជាម្ចាស់ហើយពោពេញដោយព្រះវិញ្ញាណដ៏វិសុទ្ធដែរទោះបីលោកនៅវ័យក្មេងក្តីក៏លោកមានចរិយាយ៉ាងល្អប្រសើរលោកមិនអាចស៊ូទ្រាំនឹងរដ្ឋអំណាចវិនិច្ឆ័យយ៉ាងលេលាដាក់ទោសយើងបានដូច្នេះទេលោកក្តៅចិត្តណាស់លោកក្រោកឡើងតវ៉ាការពារបងប្អូនយើងលោកប្រកាសដៃបញ្ជាក់យ៉ាងច្បាស់ថាយើងមិនមែនជាជនឥតសាសនាទេយើងក៏មិនដែលមើលងាយសាសនាណាដែរមនុស្សទាំងអស់នៅជុំវិញតុលាការនាំគ្នាស្រែកយ៉ាងខ្លាំងជំទាស់នឹងលោកត្បិតលោកហ៊ានស្រែកតវ៉ាលោកទេសាភិបាលមិនព្រមទទួលសេចក្តីពិតដែលលោកអេហ្កាបាធ្យូសនិយាយដើម្បីការពារបងប្អូនយើងឡើយលោកទេសាភិបាលសួរលោកថាតើអ្នកជាគ្រីស្ទបរិស័ទដែរឬលោកអេហ្កាបាធុសប្រកាសជំនឿរបស់ខ្លួនទៅវិញដោយសំឡេងខ្លាំងៗឲ្យគេឮគ្រប់គ្នាលោកមានកិត្តិយសទៅជាមរណៈស័ក្តិសិទ្ធិដូចបងប្អូនយើងដែរលោកបានជួយការពារគ្រីស្ទបរិស័ទយើងដោយមានព្រះជាម្ចាស់ដ៏ជួយការពារគឺព្រះវិញ្ញាណដ៏វិសុទ្ធគង់នៅជាមួយលោកគ្រីស្ទបរិស័ទខ្លះមិនប្រុងប្រៀបខ្លួនក្នុងចំណោមបងប្អូនយើងមានបងប្អូនមួយចំនួនត្រៀមខ្លួនជាស្រេចទៅហើយដើម្បីក្លាយជាមរណៈស័ក្តិសិទ្ធិមុនគេពួកគេមានចិត្តក្លាហានមោះមុតហ៊ានប្រកាសជំនឿរបស់ខ្លួនហើយផ្ដល់សក្ខីភាពរហូតដល់ទីបញ្ចប់ផ្ទុយទៅវិញយើងឃើញច្បាស់ថាមានបងប្អូនខ្លះទៀតមិនបានត្រៀមខ្លួននៅឡើយទេហើយក៏មិនបានហ្វឹកហ្វឺនខ្លួនដែរក្នុងចំណោមពួកគេមានប្រហែលជា10នាក់មិនបានស៊ូទ្រាំរហូតដល់ទីបញ្ចប់ទេពួកគេធ្វើឲ្យយើងព្រួយចិត្តជាខ្លាំងលើសពីនេះទៅទៀតពួកគេបានធ្វើឲ្យគ្រីស្ទបរិស័ទដែលនៅសេសសល់គឺបងប្អូនដែលអាជ្ញាធរមិនទាន់បានចាប់ចងនៅឡើយបាត់បង់សេចក្តីក្លាហានតែទោះបីជាបងប្អូនដែលនៅសេសសល់ទាំងនោះជួបឧបសគ្គយ៉ាងណាក្តីក៏បងប្អូនមិនបោះបង់មរណៈស័ក្តិសិទ្ធិចោលដែរគឺនៅតែជួយគេជាបន្តទៅទៀតពេលនោះយើងគ្រប់គ្នាភ័យខ្លាចជាខ្លាំងព្រោះយើងមិនដឹងថាតើយើងមានសេចក្តីក្លាហានប្រកាសជំនឿរបស់ខ្លួនតទៅទៀតបានឬយ៉ាងណាបងប្អូនយើងមិនខ្លាចគេធ្វើបាបទេតែខ្លាចក្រែងលោមានម្នាក់ក្នុងចំណោមបងប្អូនយើងមិនអាចស៊ូទ្រាំរហូតដល់ទីបំផុតបានហើយក៏បោះបង់ជំនឿរបស់ខ្លួនទៅគេចាប់គ្រីស្ទបរិស័ទកាន់តែច្រើនឡើងជារៀងរាល់ថ្ងៃអាជ្ញាធរចាប់ចងគ្រីស្ទបរិស័ទដែលមានកិត្តិយសស័ក្តិសមនឹងចូលក្រុមមរណៈស័ក្តិសិទ្ធិក្នុងព្រះសហគមន៍ក្រុងលីយ៉ុងនិងក្រុងវីយ៉ែនគេចាប់បងប្អូនយើងដែលមានជំនឿរឹងមាំជាបន្តបន្ទាប់អ្នកទាំងនោះជាអ្នកគាំទ្រព្រះសហគមន៍យ៉ាងម៉ឺងម៉ាត់ជាងគេ
ពួកទាហានចាប់ចងអ្នកបម្រើនៅតាមផ្ទះរបស់បងប្អូនយើងខ្លះដែលមិនមែនជាគ្រីស្ទបរិស័ទយកទៅសួរព័ត៌មានពួកទាហានបំភ័យពួកគេភ័យខ្លាចហើយក៏ចោទយើងថាធ្លាប់បរិភោគសាច់មនុស្សធ្លាប់រួមសង្វាស់ជាមួយនរណាក៏បានហើយថាធ្លាប់បានប្រព្រឹត្តបទឧក្រិដ្ឋផ្សេងទៀតដែលសូម្បីតែយើងយកមកនិយាយឬស្រមៃក៏មិនដែរផងយើងមិនជឿថាមាននរណាអាចធ្វើបទឧក្រិដ្ឋដូចពាក្យដែលគេចោទទាំងនេះកើតទេនាងប្លង់ឌិនរងទរណកម្មនៅទីបំផុតគេវាយធ្វើបាបនាងប្លង់ឌិនតាមរយៈនាងព្រះគ្រីស្ទសម្ដែងឲ្យយើងដឹងថាអ្វីដែលមនុស្សលោកចាត់ទុកថាទុនខ្សោយគួរឲ្យមាក់ងាយហើយគ្មានតម្លៃព្រះជាម្ចាស់ចាត់ទុកថាជាសេចក្តីដ៏រឹងពឹងនិងថ្លៃថ្នូរទៅវិញព្រោះតែសេចក្តីស្រឡាញ់ចំពោះព្រះគ្រីស្ទនាងបែរជាសម្ដែងសេចក្តីក្លាហាននៅពេលរងទរណកម្មមុនដំបូងយើងទាំងអស់គ្នាព្រមទាំងអ្នកស្រីជាម្ចាស់របស់នាងប្លង់ឌិនដែលនៅក្នុងចំណោមពួកយើងដែលនោះភ័យខ្លាចថានាងប្លង់ឌិនមិនអាចប្រកាសជំនឿរបស់នាងដោយចិត្តក្លាហានបានទេព្រោះនាងមានកម្លាំងទុនខ្សោយពេកផ្ទុយទៅវិញនាងប្លង់ឌិនបែរជាមានកម្លាំងពលំយ៉ាងអស្ចារ្យបណ្ដាលឲ្យអ្នកធ្វើទរណកម្មលើនាងអស់កម្លាំងធ្លាក់ទឹកចិត្តទៅវិញគេធ្វើទរណកម្មលើនាងគ្រប់បែបយ៉ាងគេបដូរវេនគ្នាជាបន្តបន្ទាប់ឥតឈប់ឈរតាំងពីព្រឹករហូតដល់ល្ងាចពួកគេសារភាពថាគេបរាជ័យមិនដឹងធ្វើបាបនាងតាមរបៀបណាទៀតឡើយគេនៅឆ្ងល់ដែលឃើញថាទោះបីរូបកាយរបស់នាងត្រូវហែកហួរហើយមានរបួសខ្ទេចពេញខ្លួនយ៉ាងណាក្តីក៏នាងនៅតែមានដង្ហើមដកដដែលពួកគេដឹងថាតាមធម្មតាគេធ្វើទរណកម្មតាមមួយមុខប៉ុណ្ណោះនោះអ្នកទទួលទរណកម្មបាត់បង់ជីវិតហើយផ្ទុយទៅវិញពួកគេធ្វើទរណកម្មយ៉ាងច្រើនរបៀបលើនាងប្លង់ឌិនតែនាងនៅតែមានជីវិតនៅឡើយនាងចេះតែនិយាយដដែលថាខ្ញុំជាគ្រីស្ទបរិស័ទយើងជាគ្រីស្ទបរិស័ទយើងមិនដែលប្រព្រឹត្តអំពើអាក្រក់ទេដោយនាងចេះតែនិយាយសេចក្តីនេះទើបនាងមានកម្លាំងនាងស្ងប់អារម្មណ៍និងបន្ថយការជឿចាប់ផងឧបថានៃព្រះសហគមន៍ក្រុងវីយ៉ែននៅមុខតុលាការលោកសន្ទុះក៏បង្ហាញសេចក្តីក្លាហានយ៉ាងអស្ចារ្យដូចគ្នានេះដែរគឺលោកមានសេចក្តីក្លាហានដែលគ្មាននរណាដូចលោកស៊ូទ្រាំរងទរណកម្មយ៉ាងព្រៃផ្សៃបំផុតដោយចិត្តក្លាហានពួកមនុស្សអាក្រក់ធ្វើទរណកម្មលើរូបលោកយ៉ាងឃោរឃៅនិងយ៉ាងយូរដោយចង់ឲ្យលោកពោលពាក្យប្រឆាំងនឹងជំនឿរបស់លោកវិញប៉ុន្តែលោកបែរជាស៊ូទ្រាំដោយមានកម្លាំងចិត្តយ៉ាងខ្លាំងក្លាគ្រប់សំណួររបស់ពួកគេលោកសន្ទុះតែងតែឆ្លើយជាភាសាឡាតាំងថាខ្ញុំជាគ្រីស្ទបរិស័ទលោកពោលតែសេចក្តីនេះប៉ុណ្ណោះមិនព្រមប្រាប់អំពីឈ្មោះរបស់លោកអំពីទីក្រុងដែលលោករស់នៅនិងអំពីពុយពងរបស់លោកឡើយពួកអ្នកធ្វើទរណកម្មមិនបានលើសេចក្តីផ្សេងទៀតចេញពីមាត់របស់លោកឡើយហេតុដូច្នេះហើយបានជាលោកទេសាភិបាលនិងពួកពេជ្ឈឃាតរិះរកមធ្យោបាយធ្វើទរណកម្មកាន់តែសាហាវឃោរឃៅឡើងនៅទីបញ្ចប់ពួកគេអស់វិធីមិនដឹងធ្វើអ្វីទៀតទេហេតុដូច្នេះពួកគេក៏យកបន្ទះដែកស្ដើងទៅដុតឲ្យឡើងក្រហមយកមកដាក់លើខ្លួនរបស់លោកបន្ទះដែកក្តៅបណ្ដាឲ្យលោករលាកឈឺចុកចាប់ជាខ្លាំងប៉ុន្តែលោកសន្ទុះនៅតែមានសេចក្តីក្លាហានមិនព្រមផ្លាស់ប្ដូរគំនិតរបស់លោកទេលោកនៅតែប្រកាសជំនឿរបស់លោកតទៅទៀតខ្លួនដ៏កំសត់របស់លោកមានសុទ្ធតែស្នាមរបួសនិងស្នាមជាំលោកលែងមានលក្ខណៈជាមនុស្សធម្មតាទៀតហើយប៉ុន្មានថ្ងៃក្រោយមកពួកពេជ្ឈឃាតធ្វើទរណកម្មលើលោកសន្ទុះម្ដងទៀតពួកគេនិយាយគ្នាថាមើលខ្លួនវាហើមរលាកគ្រប់កន្លែងយើងធ្វើទរណកម្មលើវាដូចមុនទៀតនោះវាមុខជាចាញ់យើងព្រោះវាមិនអាចស៊ូទ្រាំបានទៀតទេឬវានឹងត្រូវស្លាប់នៅពេលរងទរណកម្មបណ្ដាលឲ្យពួកឯទៀតភ័យខ្លាចមិនចង់ស្លាប់ដូចវាឡើយប៉ុន្តែអ្វីដែលពួកពេជ្ឈឃាតនឹកស្មាននោះមិនបានកើតឡើងឡើយផ្ទុយទៅវិញពេលធ្វើទរណកម្មនោះខ្លួនដ៏កំសត់របស់លោកបែរជាសះស្បើយលោកក៏មានកម្លាំងឡើងវិញដូចមុនទោះបីជាពួកគេធ្វើទរណកម្មយ៉ាងខ្លាំងម្ដងទៀតក្តីក៏លោកអាចកម្រើកអវយវៈបានយ៉ាងស្រួលទរណកម្មលើកទី2នេះមិនបណ្ដាលឲ្យការអាក្រក់ណាមួយកើតឡើងដល់រូបលោកឡើយដោយព្រះគ្រីស្ទប្រទានពរមកលោកនាងប៊ីបលីលះបង់ជំនឿចោលប៉ុន្តែនាងភ្ញាក់ស្មារតីវិញនៅក្នុងបណ្ដាគ្រីស្ទបរិស័ទដែលមិនបានស៊ូទ្រាំប្រកាសជំនឿរហូតមានស្ត្រីម្នាក់ឈ្មោះប៊ីបលីមាសតាំងជំរុញឲ្យគេផ្ដន្ទាទោសនាងដើម្បីឲ្យនាងប្រមាថព្រះជាម្ចាស់មាបណ្ដាលឲ្យគេនាំនាងទៅកន្លែងធ្វើទរណកម្មដើម្បីឲ្យគេបង្ខំឲ្យនាងនិយាយថាយើងជាមនុស្សមិនគោរពថ្វាយបង្គំព្រះណាសោះតាំងពីដើមរៀងមកនាងជាមនុស្សទុនខ្សោយគ្មានសេចក្តីក្លាហានទេប៉ុន្តែពេលគេធ្វើទរណកម្មលើរូបកាយរបស់នាងបែរជាភ្ញាក់ស្មារតីនាងហាក់ដូចជាភ្ញាក់ពីដេកលក់នាងមិនព្រមប្រមាថព្រះជាម្ចាស់ទេផ្ទុយទៅវិញនាងសួរគេថាតើអ្នករកគ្នាចោទថាគ្រីស្ទបរិស័ទបរិភោគសាច់ក្មេងៗដូចម្ដេចកើតសូម្បីតែបរិភោគឈាមសត្វក៏ព្រះជាម្ចាស់មិនអនុញ្ញាតផងចាប់តាំងពីពេលនោះមកនាងប្រកាសថាខ្ញុំជាគ្រីស្ទបរិស័ទហើយនាងសុខចិត្តទទួលរងទុក្ខលំបាករួមជាមួយនឹងក្រុមមរណៈសាក្សីគ្រីស្ទបរិស័ទជាច្រើនស្លាប់នៅក្នុងគុក
ได้មានគ្រីបរិស័ទជួយគាំទ្របងប្អូនមរណៈសាក្សីស៊ូទ្រាំកាន់តែមុខមុតឡើងហើយទរណកម្មគ្រប់ចម្ពោះដែលពេជ្ឈឃាតបានធ្វើខ្លាយទៅជាអាសាបងអត់ប្រយោជន៍ទៅវិញដូច្នេះមានកំណាចរិះរកមធ្យោបាយផ្សេងទៀតពួកទុច្ចរិតចាប់គ្រីបរិស័ទមកឃុំឃាំងជាមួយគ្នានៅក្នុងគុកដ៏តូចចង្អៀតនិងងងឹតសូន្យគ្មានពន្លឺបន្តិចសោះពួកគេដាក់ខ្នោះជើងបងប្អូនឲ្យនៅកន្លែងឆ្ងាយពីគ្នាក្រុមមរណៈសាក្សីទ្រាំទ្រនឹងទរណកម្មផ្សេងគ្រប់ចម្ពោះគឺទរណកម្មពីពួកឆ្មាំគុកដែលមានកំហឹងដោយសារមានកំណាចជំរុញចិត្តគេមរណៈសាក្សីភាគច្រើនស្លាប់នៅក្នុងគុកដោយហប់ខ្យល់ព្រះជាម្ចាស់សពព្រះハរតីឲ្យពួកគេស្លាប់របៀបនេះដើម្បីសម្ដែងសេរីរុងរឿងរបស់ព្រះជាម្ចាស់អ្នកដែលរងទរណកម្មយ៉ាងសាហាវឃោរឃៅមិនអាចរស់នៅតទៅទៀតបានទេព្រោះគ្មាននរណាម្នាក់ជួយព្យាបាលរបួសបងប្អូនឡើយប៉ុន្តែបងប្អូនយើងបែរជាអាចរស់នៅក្នុងគុកបានតទៅទៀតព្រោះព្រះជាម្ចាស់ថែរក្សាគាំទ្រពួកគេបងប្អូនមានកម្លាំងចិត្តកម្លាំងកាយឡើងវិញជួយសម្រាលទុក្ខរិះបរិស័ទឯទៀតនិងលើកទឹកចិត្តអ្នកជាប់គុកជាមួយគ្នាផងផ្ទុយទៅវិញយុវជនខ្លះដែលអាជ្ញាធរទើបនឹងចាប់យកមកឃុំឃាំងក្រោយគេមិនទាន់បានទទួលទរណកម្មអ្វីនៅឡើយក៏បែរជាស្លាប់ទាំងអស់គ្នាព្រោះគេមិនអាចស៊ូទ្រាំនៅក្នុងគុកងងឹតសូន្យបែបនេះបានឡើយគេចាប់ឃុំឃាំងលោកអភិបាលពោតាំងលោកពោតាំងជាមនុស្សម្នាក់ដែលទទួលព្រះពរពីព្រះជាម្ចាស់លោកបម្រើព្រះសហគមន៍ក្រុងលីយ៉ុងក្នុងឋានៈជាអភិបាលលោកអាយុជាង90ឆ្នាំហើយលោកដេកដកដង្ហើមស្ទើរតែមិនរួចព្រោះកម្លាំងចុះខ្សោយខ្លាំងណាស់ប៉ុន្តែឫទ្ធានុភាពនៃព្រះវិញ្ញាណដ៏វិសុទ្ធបានប្រទានកម្លាំងឲ្យលោកព្រោះលោកប្រាថ្នាអស់ពីចិត្តចង់ទៅជាមរណៈសាក្សីអាជ្ញាធរបាននាំលោកទៅចំពោះមុខតុលាការលោកមានជំងឺរាងកាយលោកទ្រុឌទ្រោមតែស្មារតីរបស់លោកប្រុងប្រៀបជានិច្ចដើម្បីឲ្យព្រះគ្រីស្ទមានជ័យជំនះពួកទាហានបណ្ដាលោកដែលមានក្រុមអ្នកកាត់ទោសដើរតាមក្រោយបណ្ដាជនស្រែកប្រឆាំងនឹងលោកហាក់ដូចរូបលោកជាព្រះគ្រីស្ទលោកឈររឹងពឹងផ្ដោតសក្ខីភាពយ៉ាងល្អប្រសើរលោកទេសាភិបាលសួរលោកពោតាំងអំពីព្រះដែលគ្រីស្ទបរិស័ទគោរពលោកពោតាំងឆ្លើយថាប្រសិនបើលោកជាមនុស្សសមគួរនឹងស្គាល់ព្រះជាម្ចាស់លោកមុខជានឹងស្គាល់ព្រះអង្គហើយពេលនោះទាហានប្រទងលោកដោយគ្មានត្រាប្រណីនិងវាដំលោកយ៉ាងឃោរឃៅទៀតផងអស់អ្នកដែលនៅក្បែរក៏ទះតាប់លោកដោយមិនគោរពភាពចាស់ជរារបស់លោកសោះឡើយរីឯពួកដែលនៅឆ្ងាយគេរកអ្វីដែលគេអាចរកបានគប់ទៅលើលោកពួកគេយល់ឃើញថាគេធ្វើបាបលោកដូច្នេះត្រឹមត្រូវហើយគឺគេដាក់ទោសអស់អ្នកដែលមិនព្រមថ្វាយបង្គំព្រះរបស់ពួកគេនាំលោកពោតាំងទៅដាក់គុកវិញលោកនៅតែដកដង្ហើមយ៉ាងសែនពិបាកពីថ្ងៃក្រោយមកលោកទទួលមរណភាពទៅគ្រីស្ទបរិស័ទដែលក្បត់ជំនឿក៏នៅតែជាប់គុកដែរអស់អ្នកដែលអាជ្ញាធរបានចាប់ឃុំខ្លួនតាំងពីដើមដំបូងដែលបានលះបង់ជំនឿរបស់ខ្លួនចោលក៏នៅតែជាប់គុកដោយគ្រីស្ទបរិស័ទឯទៀតដែរហើយនៅតែរងទុក្ខវេទនារួមជាមួយគ្នាទៀតផងទោះបីអ្នកទាំងនោះបានក្បត់ជំនឿរបស់ខ្លួនក្តីក៏មិនរួចខ្លួនដែរផ្ទុយទៅវិញគេមានទោសជាទម្ងន់បន្ថែមទៀតចំពោះអស់អ្នកដែលប្រកាសថាខ្ញុំជាគ្រីស្ទបរិស័ទនៅតែជាប់គុកព្រោះតែសេចក្តីប្រកាសជំនឿនេះតែប៉ុណ្ណោះអាជ្ញាធរមិនចាត់ប្រកាន់បទឧក្រិដ្ឋផ្សេងទៀតទេឯអស់អ្នកដែលក្បត់ជំនឿវិញអាជ្ញាធរឃុំឃាំងគេតទៅទៀតតែចោទប្រកាន់បន្ថែមថាជាឃាតករនិងជាមនុស្សដែលមានអាកប្បកិរិយាអាក្រក់ហេតុនេះហើយពួកគេរងទុក្ខលើគ្រីស្ទបរិស័ទឯទៀតមួយជាពីរមិនតែប៉ុណ្ណោះទៀតសោតសាសដតីក៏បានចោទគេជាឃាតករដែរបណ្ដាជនមើលក្រុមមរណៈសាក្សីប្រយុទ្ធអាជ្ញាធរនាំលោកម៉ាទូរុសលោកសំទុះនាងប្លង់ឌិននិងលោកអាតាល់ទៅក្នុងកីឡាដ្ឋានឲ្យសត្វសាហាវហែកស៊ីដើម្បីឲ្យបណ្ដាជនសប្បាយចិត្តនៅកីឡាដ្ឋានលោកម៉ាទូរុសនិងលោកសំទុះស៊ូទ្រាំនឹងទរណកម្មគ្រប់យ៉ាងម្ដងទៀតលោកទាំងពីរហាក់ដូចជាមិនឈឺចាប់សោះនៅពេលនោះទាហានក៏យករំពាត់ខ្សែតីមកវាយលើលោកសាជាថ្មីតាមទម្លាប់ដែលគេធ្លាប់ធ្វើរួចហើយក៏បណ្ដោយឲ្យសត្វព្រៃអស់លោកទាំងពីរទទួលទរណកម្មគ្រប់យ៉ាងតាមសំណូមពររបស់បណ្ដាជនដែលពោពេញដោយកំហឹងស្រែកគ្រប់ទីកន្លែងនៅទីបញ្ចប់បណ្ដាជនសូមឲ្យគេដាក់លោកទាំងពីរអង្គុយលើកៅអីដែករួចដុតលោកទាំងពីរទោះបីជាលោកម៉ាទូរុសនិងលោកសំទុះទទួលទរណកម្មគ្រប់បែបយ៉ាងនិងយូរបែបនេះក្តីក៏លោកទាំងពីរនៅតែមានជីវិតនៅឡើយនៅទីបំផុតពួកពេជ្ឈឃាតកាត់កលោកទាំងពីរពេញមួយថ្ងៃនោះក្រុមមរណៈសាក្សីហាក់ដូចជាក្រុមសិល្បៈសម្ដែងទស្សនីយភាពម្យ៉ាងឲ្យបណ្ដាជនទស្សនារីឯនាងប្លង់ឌិនវិញគេព្យួរនាងទៅនឹងបង្គោលមួយដើម្បីឲ្យសត្វព្រៃមកហែកស៊ីសាច់អ្នកទទួលទរណកម្មដូចនាងសម្លឹងមើលទៅហ
ហាក់ដូចជាឃើញគេព្យួរនាងនៅលើឈើឆ្កាងទៅវិញគេលឺនាងអធិដ្ឋានដោយសំឡេងខ្លាំងៗធ្វើឲ្យគេមានសេចក្តីក្លាហានកាន់តែខ្លាំងឡើងដែរក្រុមមរណស័ក្តិសិទ្ធិឃើញគេព្យួររូបកាយនាងប្លង់ឌិនដូច្នេះហាក់ដូចជាឃើញព្រះយេស៊ូវផ្ទាល់នឹងភ្នែកគឺព្រះអង្គដែលខ្មាំងសត្រូវបានវាយដេកូភ្ជាប់នឹងឈើឆ្កាងនៅថ្ងៃនោះគ្មានសត្វព្រៃណាមួយប៉ះពាល់នាងប្លង់ឌិនសោះទាហានស្រាយចំណងនាងពីបង្គោលហើយបណ្ដាលទៅឃុំឃាំងក្នុងគុកវិញពួកគេទុកនាងសម្រាប់ការប្រយុទ្ធលើក្រោយនាងធ្វើឲ្យបងប្អូនឯទៀតកាន់តែមានសេចក្តីក្លាហានខ្លាំងឡើងនាងមានមាឌតូចទន់ខ្សោយត្រូវគេមើលងាយបានបំពាក់ព្រះគ្រីស្ទដែលជាកីឡាករដែលមានកម្លាំងខ្លាំងក្លាមិនចេះបរាជ័យគេសួរយោបល់ពីព្រះចៅអធិរាជម៉ាក់អូរ៉ែលបណ្ដាជនស្រែកខ្លាំងទាមទារឲ្យគេនាំលោកអាតាល់មកប្រយុទ្ធនឹងសត្វសាហាវដែរព្រោះគេស្គាល់លោកគ្រប់គ្នាគេបណ្ដាលោកទៅក្នុងកីឡាដ្ឋានដើម្បីត្រៀមខ្លួនប្រយុទ្ធគេបណ្ដាលោកមួយជុំកីឡាដ្ឋាននៅមុខលោកម្នាក់មានបានប្រកាសមួយដែលសរសេរជាភាសាឡាតាំងថាលោកនេះឈ្មោះអាតាល់ជាគ្រាបរិស័ទបណ្ដាជនខឹងច្រឡោតយ៉ាងខ្លាំងទាស់នឹងលោកប៉ុន្តែពេលនោះលោកទេសាភិបាលទទួលដំណឹងថាលោកមានសញ្ជាតិរ៉ូម៉ាំងក៏បង្គាប់ឲ្យគេនាំលោកអាតាល់ទៅក្នុងគុកវិញលោកទេសាភិបាលសរសេរលិខិតមួយច្បាប់ថ្វាយព្រះចៅអធិរាជទួអំពីរឿងរបស់លោកអាតាល់លោករងចាំចម្លើយរបស់ព្រះចៅអធិរាជតបមកវិញនៅក្នុងគុកគ្រីស្ទបរិស័ទលើកទឹកចិត្តអ្នកក្បត់ជំនឿអំឡុងពេលដែលរងចាំចម្លើយពីព្រះចៅអធិរាជនោះមិនមែនអត់ប្រយោជន៍សម្រាប់គ្រីស្ទបរិស័ទដែលនៅជាប់គុកនោះទេតែមានប្រយោជន៍យ៉ាងច្រើនទៅវិញចិត្តស៊ូទ្រាំនឹងទុក្ខលំបាករបស់បងប្អូនដែលមិនព្រមលះបង់ជំនឿបានបង្ហាញឲ្យយើងឃើញអំពីព្រះហឫទ័យមេត្តាករុណានិងអំណោយទានដ៏ទូលំទូលាយរបស់ព្រះគ្រីស្ទនឹងបានធ្វើឲ្យអស់អ្នកលះបង់ជំនឿចោលញាក់ស្មារតីឡើងវិញបងប្អូនដែលមិនព្រមលះបង់ជំនឿជាព្រះសាហគមដ៏វិសុទ្ធជាមេត្តាដែលពោពេញដោយអំណរត្បិតបានរកឃើញកូនដែលបោះបង់មេត្តាចោលគឺគេស្លាប់ហើយបែរជាមានជីវិតឡើងវិញដោយសារក្រុមមរណស័ក្តិសិទ្ធិអ្នកដែលបោះបង់ជំនឿភាគច្រើនមានសេចក្តីក្លាហានឡើងវិញពួកគេកាត់សារជាថ្មីពោពេញដោយកម្លាំងពួកគេបង្ហាញខ្លួនមុខតុលាការដើម្បីឲ្យលោកទេសាភិបាលសួរសារជាថ្មីព្រះជាម្ចាស់គាំទ្រពួកគេព្រះអង្គមិនសពព្រះហឫទ័យឲ្យអ្នកបាបស្លាប់ទេផ្ទុយទៅវិញព្រះអង្គសម្ដែងព្រះហឫទ័យដ៏សប្បុរសសម្រាប់អ្នកបាបបានប្រែចិត្តគំនិតវិញថ្ងៃបន្ទាប់លោកទេសាភិបាលបញ្ជូនលោកអាឡិចសង់ជាគ្រីស្ទបរិស័ទម្នាក់ដែលស្រឡាញ់ព្រះជាម្ចាស់យ៉ាងខ្លាំងនិងលោកអាតាល់ទៅក្នុងកីឡាដ្ឋានឲ្យសត្វព្រៃហែកស៊ីសាច់ម្ដងទៀតដើម្បីផ្គប់ចិត្តបណ្ដាជនថ្ងៃគោរពព្រះចៅអធិរាជព្រះចៅអធិរាជបញ្ជូនចម្លើយមកវិញដោយព្រះអង្គបញ្ជាឲ្យធ្វើទរណកម្មចំពោះអស់អ្នកដែលប្រកាសថាខ្លួនជាគ្រីស្ទបរិស័ទរហូតដល់ស្លាប់តែត្រូវដោះលែងអស់អ្នកដែលលះបង់ជំនឿរបស់ខ្លួនឲ្យមានសេរីភាពវិញថ្ងៃនោះជាថ្ងៃពិធីបុណ្យដ៏ធំក្នុងស្រុកគឺជាថ្ងៃគោរពព្រះចៅអធិរាជមនុស្សភាគច្រើនមកពីគ្រប់ទីកន្លែងក្នុងស្រុកដើម្បីចូលរួមពិធីបុណ្យនោះលោកទេសាភិបាលបញ្ជាឲ្យគេនាំបងប្អូនយើងដែលនៅក្នុងគុកមកនៅមុខតុលាការលោកហាក់ដូចជាប្រើបងប្អូនយើងឲ្យមកលេងល្ខោនម្យ៉ាងសម្រាប់ទស្សនិកជនមើលលោកសួរចម្លើយបងប្អូនយើងសារជាថ្មីម្ដងទៀតលោកធ្វើទោសឲ្យគេកាត់កគ្រីស្ទបរិស័ទណាម្នាក់ដែលមានសញ្ជាតិរ៉ូម៉ាំងហើយបញ្ជូនអ្នកឯទៀតឲ្យសត្វព្រៃហែកស៊ីព្រះគ្រីស្ទបានសម្ដែងសេរីរុងរឿងរបស់ព្រះអង្គតាមរយៈរបៀបអស្ចារ្យដោយឲ្យអស់អ្នកដែលបានបោះបង់ជំនឿរបស់ខ្លួនបែរជាហ៊ានប្រកាសជំនឿរបស់ខ្លួនឡើងវិញសាសដតីឃើញដូច្នេះងឿងឆ្ងល់ជាខ្លាំងអាជ្ញាធរសួរចម្លើយគ្រីស្ទបរិស័ទដោយឡែកពីគ្នាព្រោះអាជ្ញាធរមានបំណងដោះលែងគេភ្លាមផ្ទុយទៅវិញគ្រីស្ទបរិស័ទកាន់តែប្រកាសជំនឿខ្លួនខ្លាំងឡើងធ្វើឲ្យចំនួនមរណស័ក្តិសិទ្ធិកើនឡើងដែរប៉ុន្តែក៏មានគ្រីស្ទបរិស័ទខ្លះគ្មានសេចក្តីក្លាហានសោះព្រោះមិនដែលធ្លាប់មានជំនឿយ៉ាងពិតប្រាកដទេពួកគេមិនយល់ពីតម្លៃនៃសម្លៀកបំពាក់សម្រាប់ពិធីមង្គលការពោលគឺអត្ថន័យនៃអក្សរសញ្ញាជ្រមុជទឹកនោះទេដូច្នេះគេក៏មិនខ្លាចនឹងប្រព្រឹត្តទាស់នឹងព្រះហឫទ័យព្រះជាម្ចាស់ដែរគេប្រមាថមើលងាយមាគ៌ារបស់ព្រះជាម្ចាស់ដោយពួកគេលះបង់ជំនឿអ្នកទាំងនោះបានសម្រេចចិត្តឃ្លាតឆ្ងាយពីព្រះអង្គហើយលោកអាឡិចសង់និងលោកអាល់តាល់នៅក្នុងកីឡាដ្ឋានរហូតមកដល់ពេលនោះបងប្អូននៅតែស្មោះស្ម័គ្រនឹងព្រះសហគមន៍ដដែលនៅពេលអាជ្ញាធរសួរចម្លើយមានបុរសម្នាក់ឈ្មោះអាឡិចសង់មកពីស្រុកព្រីគីលោកជាគ្រូពេទ្យហើយបានរស់នៅស្រុកហ្គោលជាច្រើនឆ្នាំមកហើយមនុស្សស្ទើរតែទាំងអស់ស្គាល់លោកព្រោះលោកស្រឡាញ់ព្រះជាម្ចាស់ខ្លាំងណាស់លោកឈរនៅក្បែរតុតុលាការទាំងមានចិត្តសង្ឃឹមយ៉ាងមុតមមប្រកាសដំណឹងល្អលើកទឹកចិត្តបងប្អូនឲ្យក្លាហានឡើងហ៊ានប្រកាសជំនឿរបស់ខ្លួនអ្នកទាំងប៉ុន្មាននៅជុំវិញតុតុលាការចាប់ផ្ដើមចាប់អារម្មណ៍នឹងលោកជាខ្លាំងដែលយល់ឃើញថាលោកប្រៀបដូចជាម្ដាយម្នាក់ដែលលើកទឹកចិត្តកូនផ្ទុយទៅវិញ
បណ្ដាជនខឹងនឹងលោកយ៉ាងខ្លាំងដោយបានឃើញអ្នកក្បត់ជំនឿកាលពីមុនប្រែជាប្រកាសជំនឿពេលនេះវិញបណ្ដាជននាំគ្នាស្រែកប្រឆាំងនឹងលោកអាឡិចសង់ព្រោះគេយល់ឃើញថាលោកជាមនុស្សធ្វើឲ្យអ្នកក្បត់ជំនឿប្រែចិត្តជាថ្មីយ៉ាងដូចនេះហេតុនេះលោកទេសាភិបាលឲ្យគេហៅលោកអាឡិចសង់មកសួរលោកជានរណាលោកអាឡិចសង់ឆ្លើយតបវិញថាខ្ញុំជាគ្រីស្ទបរិស័ទម្នាក់លោកទេសាភិបាលពោពេញដោយកំហឹងនៅថ្ងៃបន្ទាប់គេនាំលោកអាឡិចសង់ចូលកីឡាដ្ឋានជាមួយនឹងលោកអាតាល់ឲ្យសត្វព្រៃហែកស៊ីសាច់ដើម្បីផ្គប់ចិត្តបណ្ដាជនលោកទាំងពីររងទរណកម្មគ្រប់របៀបទាំងអស់លោកស៊ូទ្រាំនឹងការប្រយុទ្ធយ៉ាងសាហាវនៅទីបំផុតទីហ៊ានកាត់កលោកទាំងពីរទៅលោកអាឡិចសង់មិនស្រែកធ្ងរអ្វីសោះតែក្នុងចិត្តលោកសន្ទនាជាមួយព្រះជាម្ចាស់ជានិច្ចហើយលោកអាតាល់វិញមុនគេកាត់កលោកគេដាក់លោកឲ្យអង្គុយលើកៅអីដែកដែលក្តៅលោករលាកពេញខ្លួនក្លិនឈ្ងៀមសាយវាសពេញគ្រប់កន្លែងនាងប្លង់ឌីនពុះពៀការប្រយុទ្ធលើកចុងក្រោយនៅថ្ងៃចុងក្រោយជាថ្ងៃដែលមនុស្សម្នាក់ប្រយុទ្ធទល់នឹងសត្វមួយគេនាំនាងប្លង់ឌីនទៅក្នុងកីឡាដ្ឋានជាថ្មីម្ដងទៀតជាមួយក្មេងប្រុសម្នាក់ឈ្មោះប៉ុងទីកអាយុប្រមាណជា15ឆ្នាំគេធ្លាប់នាំនាងប្លង់ឌីននិងក្មេងប្រុសនោះមកទីនោះជារៀងរាល់ថ្ងៃដើម្បីឲ្យអ្នកទាំងពីរឃើញអ្នកឯទៀតរងទរណកម្មគេបង្ខំឲ្យអ្នកទាំងពីរស្បត់ដែលយកព្រះក្លែងក្លាយធ្វើជាប្រធានប៉ុន្តែអ្នកទាំងពីរនៅតែមានជំនឿរឹងពឹងមិនតក់ស្លុតដដែលហេតុនេះហើយបានជាបណ្ដាជនមានកំហឹងមកលើអ្នកទាំងពីរកាន់តែខ្លាំងឡើងគេធ្វើទរណកម្មគ្រប់បែបយ៉ាងបណ្ដាលឲ្យអ្នកទាំងពីរឈឺចុកចាប់យ៉ាងខ្លាំងគេបង្ខំឲ្យស្បត់ម្នាក់ម្ដងតែអ្នកទាំងពីរមិនព្រមស្បត់សោះពួកគេឃើញច្បាស់ថានាងប្លង់ឌីនជាអ្នកជួយជ្រោមជ្រែងផ្ដល់សេចក្តីក្លាហាននិងចិត្តរឹងពឹងដល់ប៉ុងទីកក្រោយពីការរងការឈឺចាប់គ្រប់បែបយ៉ាងដោយចិត្តក្លាហានរួចមកប៉ុងទីកបានថ្វាយជីវិតទៅព្រះជាម្ចាស់វិញនាងប្លង់ឌីនប្រយុទ្ធក្រោយគេបង្អស់នៅពេលប្រយុទ្ធនាងមានទំនងហាក់ដូចជាគេអញ្ជើញនាងឲ្យចូលទៅក្នុងពិធីជប់លៀងនៃមង្គលការមួយមិនមែនដូចជាគេបោះនាងឲ្យសត្វព្រៃហែកស៊ីសាច់នោះទេបន្ទាប់ពីគេវាយនាងនឹងរំពាត់ខ្សែតីគេយកនាងឲ្យសត្វព្រៃហែកស៊ីគេដាក់នាងឲ្យអង្គុយលើកៅអីដែកដែលគេដុតឲ្យក្រហមរួចហើយពួកគេក៏ដាក់នាងក្នុងសំណាញ់មួយនៅមុខគោបាវិញពេលនោះគោបោះនាងក្រវ៉ាត់ឡើងលើជាច្រើនលើកច្រើនសារតែនាងហាក់ដូចជាមិនដឹងពីការឈឺចាប់ដែលកំពុងកើតលើរូបនាងឡើយនាងទន្ទឹងរង់ចាំក្នុងចិត្តជាយូរមកហើយថានឹងទទួលបានសម្បត្តិសួគ៌ដែលព្រះជាម្ចាស់បានសន្យាថានឹងប្រទានឲ្យអ្នកមានជំនឿដូចរូបនាងហើយនាងសន្ទនាជាមួយព្រះគ្រីស្ទជានិច្ចក្នុងចិត្តគេសម្រាប់នាងដោយអាកសូម្បីតែអ្នកកាន់សាសនាដទៃក៏ទទួលស្គាល់ថានៅក្នុងសុខរបស់គេមិនដែលមានស្ត្រីណាដែលស៊ូទ្រាំនឹងទរណកម្មដ៏សែនឈឺចុកចាប់បានយូរដូចនាងប្លង់ឌីននេះទេគេដុតសពមរណៈសាក្សីហើយបោះធាតុទៅក្នុងទន្លេរ៉ូនទោះបីបណ្ដាជនធ្វើទរណកម្មយ៉ាងឃោរឃៅទាំងនោះមកហើយក្តីក៏គេនៅតែមានកំហឹងចំពោះក្រុមមរណៈសាក្សីដ៏វិសុទ្ធដដែលពួកគេមិនស្កប់ចិត្តទេហេតុដូច្នេះហើយពួកគេក៏បន្ថែមអំពើព្រៃផ្សៃទៅលើសពមរណៈសាក្សីទាំងនោះបន្ថែមទៀតដោយសារកំហឹងពួកគេដូចជាសត្វព្រៃដ៏កាចសាហាវគេលែងមានគំនិតពិចារណាដូចមនុស្សទៀតហើយលោកទេសាភិបាលនិងប្រជាជនស្អប់យើងយ៉ាងអយុត្តិធម៌ដោយគ្មានមូលហេតុពួកគេយកសពគ្រីស្ទបរិស័ទដែលស្លាប់នៅក្នុងគុកដោយសារថោកខ្យល់ទៅបោះឲ្យឆ្កែហែកស៊ីទីហ៊ានយាមសាកសពទាំងនោះដោយផ្ចិតផ្ចង់ទាំងថ្ងៃទាំងយប់កុំឲ្យយើងអាចយកសាកសពរបស់បងប្អូនយើងទៅបញ្ចុះបានពួកគេយកដុំសាច់និងឆ្អឹងរបស់បងប្អូនយើងដែលនៅសេសសល់ពីសត្វហែកស៊ីឬពីភ្លើងឆេះមិនសពមកតាំងគេមិនព្រមឲ្យយើងបញ្ចុះក្បាលនិងដងខ្លួនរបស់អ្នកដែលត្រូវបានគេកាត់កទេពួកទីហ៊ានយាមអ្វីដែលនៅសេសសល់ពីសពរបស់មរណៈសាក្សីអស់រយៈពេលជាច្រើនថ្ងៃតទៅទៀតក្នុងចំណោមពួកគេមានអ្នកខ្លះនៅតែខឹងយ៉ាងខ្លាំងហើយសង្កេតធ្មេញទាស់នឹងបងប្អូនយើងដែលទទួលមរណភាពទៅហើយនោះគេរិះរកមធ្យោបាយសងសឹកឲ្យបានលើសពីនេះទៅទៀតអ្នកខ្លះគេនិយាយចំអកថាព្រះទាំងប៉ុន្មានរបស់យើងពិតជាមានអំណាចខ្លាំងពូកែមែនព្រោះព្រះរបស់យើងបានដាក់ទោសអ្នកទាំងនោះអ្នកខ្លះទៀតហាក់ដូចជាមានចិត្តមេត្តាករុណាមកបងប្អូនយើងខ្លះដែរតែគេរិះគន់ក្រុមមរណៈសាក្សីយ៉ាងខ្លាំងដោយនិយាយថាឯណាទៅព្រះរបស់ពួកគេបានបម្រើសាសនានេះគេបានស្រឡាញ់សាសនានេះយ៉ាងខ្លាំងជាងជីវិតទៅទៀតតើបានការអ្វីចំពោះយើងការទុកយ៉ាងខ្លាំងដោយមិនអាចបញ្ចុះសពរបស់បងប្អូនយើងបានពេលយប់ក៏មិនបានយើងមិនអាចយកលុយទៅសោកពួកទាហាននោះបានទេទោះបីជាយើងអង្វរគេយ៉ាងណាក្តីក៏គេមិនព្រមបដូរគំនិតដែរពួកទាហានយាមដោយប្រុងប្រយ័ត្នហាក់ដូចជាការយាមមិនឲ្យបញ្ចុះសពនោះមានសារៈសំខាន់បំផុតសម្រាប់ពួកគេទុកចោលសាកសពរបស់ក្រុមមរណៈសាក្សី5ថ្ងៃអស់រយៈពេល6ថ្ងៃដើម្បីប្រមានគ្រីស្ទបរិស័ទឯទៀតបន្ទាប់មកគេយកសពទាំងនោះទៅដុតនៅសល់តែឆ្អឹងប៉ុណ្ណោះ
គេប្រមូលឆ្អឹងទាំងនោះយកទៅបោះចោលក្នុងទន្លេរ៉ូននៅក្បែរទីនោះជាទន្លេដែលមានទឹកហូរពួកគេមានបំណងលុបបំបាត់អ្វីៗទាំងអស់មកពីក្រុមមរណៈសាក្សីមិនឲ្យសេះសល់អ្វីសោះសូម្បីតែបន្តិចបន្តួចក៏មិនឲ្យមាននៅលើផែនដីនេះតទៅទៀតដែរគេធ្វើដូច្នេះហាក់ដូចជាគេចង់បានជ័យជំនះលើព្រះជាម្ចាស់គេចង់ខាត់ក្រុមសាក្សីរបស់ព្រះអង្គមិនឲ្យកើតសារជាថ្មីគេនិយាយថាដូច្នេះអ្នកទាំងនោះគ្មានសង្ឃឹមថានឹងទទួលជីវិតថ្មីដ៏រុងរឿងបានទេមែនអ្នកទាំងនោះនាំសាសនាបរទេសជាសាសនាថ្មីព្រោះតែគេជឿលើការទទួលជីវិតថ្មីដ៏រុងរឿងតែគេមិនខ្លាចទរណកម្មឡើយហើយគេសុខចិត្តដើរទៅកាន់សេចក្តីស្លាប់ដោយរីករាយឥឡូវនេះចាំមើលតើពួកគេនឹងភ្ញាក់ឡើងហើយទទួលជីវិតថ្មីដ៏រុងរឿងយ៉ាងណាតើព្រះរបស់ពួកគេជួយគេនឹងរំដោះពួកគេឲ្យរួចពីកំណប់ដៃរបស់យើងបានឬទេព្រឹត្តិការណ៍ទាំងនេះកើតឡើងនៅក្នុងព្រះសហគមន៍នានារបស់ព្រះគ្រីស្ទនៅក្នុងរជ្ជកាលព្រះចៅអធិរាជម៉ាអូរ៉ែលយើងក៏បានដឹងដែរថាព្រឹត្តិការណ៍នេះកើតឡើងមាននៅក្នុងស្រុកឯទៀតដែរក្រុមមរណៈសាក្សីពិតជាមានសេចក្តីក្លាហានយកបម្រាប់តាមព្រះគ្រីស្ទគឺព្រះអង្គដែលមានឋានៈជាព្រះអង្គម្ចាស់ពុំបានក្តោបឋានៈឲ្យស្មើនឹងព្រះអង្គម្ចាស់ឡើយបងប្អូនពោពេញដោយសេរីរុងរឿងរបស់ព្រះគ្រីស្ទដែរព្រោះបងប្អូនប្រកាសថាបងប្អូនជឿលើព្រះគ្រីស្ទមិនមែនប្រកាសតែមួយដងឬពីរដងទេគឺប្រកាសជាញឹកញាប់ទីហ៊ានបណ្ដាពួកបងប្អូនឲ្យទៅសត្វព្រៃស៊ីរួចនាំមកកន្លែងដើមវិញទាំងមានស្នាមរបួសនិងដំបៅពេញខ្លួនឬត្រូវរលាកភ្លើងទៀតផងទោះជាយ៉ាងណាក៏ដោយក៏បងប្អូនមិនតាំងខ្លួនជាមរណៈសាក្សីដែរបងប្អូនមិនចង់ឲ្យយើងហៅគេថាជាមរណៈសាក្សីទេប្រសិនបើមាននរណាម្នាក់ក្នុងចំណោមពួកយើងហៅពួកគាត់ក្នុងសម្បត្តិក្តីឬក្នុងការសន្ទនាគ្នាក្តីថាមរណៈសាក្សីនោះពួកគាត់នឹងស្ដីបន្ទោសអ្នកនោះយ៉ាងខ្លាំងក្រុមបងប្អូនមរណៈសាក្សីមានអំណរដែលទុកឈ្មោះថាមរណៈសាក្សីនោះសម្រាប់តែព្រះគ្រីស្ទមួយអង្គគត់គឺព្រះអង្គម្ចាស់យេស៊ូវជាសាក្សីដ៏ស្មោះត្រង់ព្រះអង្គមានព្រះជន្មមុនគេបង្អស់ក្នុងចំណោមមនុស្សស្លាប់ព្រះអង្គជាព្រះអង្គម្ចាស់ជាម្ចាស់នៃជីវិតដែលហូរមកពីព្រះជាម្ចាស់បងប្អូនក៏នឹងនឹកដល់ក្រុមមរណៈសាក្សីដែលពួកទុច្ចរិតបានសម្លាប់ដែរបងប្អូនតែងតែនិយាយថាមានតែអ្នកដែលព្រះគ្រីស្ទសពព្រះハរតីឲ្យទៅនៅក្បែរព្រះអង្គនៅពេលគេប្រកាសជំនឿនោះទេដែលស័ក្តិសមហៅថាមរណៈសាក្សីបានព្រះគ្រីស្ទទទួលស្គាល់ថាសក្ខីភាពរបស់បងប្អូនមានតម្លៃដោយព្រះអង្គសពព្រះハរតីឲ្យគេបូជាជីវិតចំពោះយើងវិញយើងប្រកាសជំនឿតាមរបៀបអ្នកទុនខ្សោយមិនមែនតាមរបៀបអស្ចារ្យទេក្រុមមរណៈសាក្សីតែងតែអង្វរពួកយើងទាំងបង្ហូរទឹកភ្នែកថាសូមអធិដ្ឋានឥតឈប់ឈរអង្វរព្រះជាម្ចាស់សម្រាប់ពួកគាត់ដើម្បីឲ្យពួកគាត់មានសេចក្តីក្លាហានស៊ូទ្រាំដល់ទីបញ្ចប់បានបងប្អូនមរណៈសាក្សីតែងតែអត់ទោសឲ្យមនុស្សទាំងអស់មិនចោទប្រកាន់ទោសអ្នកណាឡើយលើកលែងទោសឲ្យមនុស្សទាំងអស់មិនដាក់ទោសនរណាម្នាក់ទេពួកគាត់ទូលអង្វរព្រះជាម្ចាស់សូមប្រទានពរដល់អ្នកដែលធ្វើទរណកម្មដល់ពួកគាត់ដោយលោកស្តេហ្វានមរណៈសាក្សីដ៏ពេញលក្ខណៈអង្វរព្រះអង្គម្ចាស់ថាអោព្រះអង្គម្ចាស់អើយសូមកុំប្រកាន់ទោសរបស់ពួកទាំងនេះឡើយលោកស្តេផានទូអង្វររបៀបនេះសម្រាប់អ្នកទាំងប៉ុន្មានដែលបានយកដុំថ្មគប់សម្លាប់លោកហើយលោករឹតតែទូអង្វរជាងនេះទៅទៀតសម្រាប់បងប្អូនគ្រីស្ទបរិស័ទយើងគ្រីស្ទបរិស័ទដែលបានប្រយុទ្ធយ៉ាងខ្លាំងប្រឆាំងនឹងមារសត្រូវព្រោះគេមានសេចក្តីស្រឡាញ់យ៉ាងពិតប្រាកដបងប្អូនមរណៈសាក្សីមិនបញ្ចេញចិត្តក្រអឺតក្រទមដោយប្រៀបផ្ទឹមខ្លួនទៅនឹងអស់អ្នកដែលបានលះបង់ជំនឿចោលនោះឡើយផ្ទុយទៅវិញបងប្អូនចែករំលែកនៅអ្វីដែលបងប្អូនមានហូរហៀដល់អ្នកដែលត្រូវការបងប្អូនមានចិត្តរួបរวมគ្នាចំពោះអស់អ្នកដែលបោះបង់ជំនឿបងប្អូនតែងតែអធិដ្ឋានទាំងបង្ហូរទឹកភ្នែកជាច្រើនអង្វរសូមព្រះបិតាប្រទានជីវិតដល់អ្នកទាំងនោះព្រះបិតាបានប្រទានជីវិតនេះដល់បងប្អូនហើយបងប្អូនក៏ចែករំលែកជីវិតនេះដល់អ្នកដែលជាញាតិសន្តានរបស់បងប្អូនដែរបងប្អូនមានជ័យជំនះលើអ្វីទាំងអស់ហើយវិលត្រឡប់ទៅរកព្រះជាម្ចាស់វិញបងប្អូនមរណៈសាក្សីស្រឡាញ់សេចក្តីសុខសាន្តជានិច្ចហើយបងប្អូនក៏ផ្ដល់សេចក្តីសុខសាន្តនេះដល់យើងដែរដូច្នេះបងប្អូនលាចាកលោកនេះទៅកាន់ព្រះជាម្ចាស់ដោយសេចក្តីសុខសាន្តហើយបងប្អូនមិនបន្សល់ទុកកង្វល់ឲ្យព្រះសហគមន៍ឡើយហើយក៏មិនបន្សល់ការបាក់បែកឲ្យគ្នាដែរផ្ទុយទៅវិញបងប្អូនទុកតែអំណរសប្បាយសេចក្តីសុខសាន្តការយល់ចិត្តគ្នានិងសេចក្តីស្រឡាញ់តែប៉ុណ្ណោះឲ្យស្ថិតស្ថេរនៅក្នុងព្រះសហគមន៍